អាវដេកយប់ត្រូវតែ unboxing ពេលយប់ហើយពេលយប់នេះមិនមែនយប់ធម្មតាចាយប់ឆ្លងថ្ងៃក្រាម៉ោង1កន្លះមិនអត់ការងារធ្វើទេតែវាអស់ក៏អាវដេកពាក់ព្រោះត្រូវអូសវ៉ាលីថ្ងៃស្អែកផងនេះអូសវ៉ាលីទៅទិញអំពៅនៅអំពេញមិនដល់កូរ៉េអាមេរិកបារាំងអីទេទុកដើរឆ្នាំក្រោយខ្លះដាច់យប់មួយថ្ងៃឈឺប្រយដូចមាត់អ៊ូអាឈុតដេកនេះគេមាន brand គេណាបានវាស្អាតសមនឹងតម្លៃដែលចាយទៅហើយទៅខ្ញុំគឺថ្វានមីកូនឆ្មាហ្នឹងត្មងណាស្អាតមែនមើលឃើញវាស្អាតតាំងពីយើងនៅតូចរហូតដល់កំមុំស្រូបប៉ុណ្ណឹងដល់ឃើញវាស្អាតទៀតមើលរឿង Tom and Jerry តែមាន fan អា Tom អា Jerry ឯងគឺ fan មីញីហ្នឹងតែម្ដងអើគេមិនបាច់និយាយនេះប្លែកទៅហើយនិយាយទៅខ្ញុំទិញហ្នឹងមិនទិញទុកពាក់អីទាំងស្រុងទេទុកខ្ចប់ស្រឡាញ់ម៉ូដ4 5ឆ្នាំក្រោយទុកពាក់ម្នាក់ឯងអត់ឲ្យជាន់ណាគេហ្មងព្រោះក៏ឲ្យដេកចឹងរកធ្វើ giveaway ឲ្យ fan អ្នកណា fan មនុស្សអត់ប្រយោជន៍ទេខ្ញុំចេញមកមើលចង់ឈ្មោះលេងលេងដល់ពេលចែកមែនតើនេះខ្លាចប៉ះអីចឹងណាឈុតខោខ្លីគេនេះវិញគឺខ្ញុំមានមួយហើយតែទិញមួយទៀតទុកឲ្យបងថ្លៃបាន couple ដែរហត់ទៅបងអូនថ្លៃយ៉ាងណាល្អយ៉ាងនេះឈុតចុងក្រោយនេះគឺឈុតអត់ដេកទុកពាក់លៀបលេទេពាក់ទៅក៏រត់តែបានដេកដែរព្រោះមានអ្នករំខានយើងដេកគិតដល់ណាយវាស្នេហ៍ទេស្អាតមែនអាសាច់កណាត់គេទុនអលោះអាលងចឹងបានតាំងអង្គុយស្រួលបួយទេបើថាដេកនេះប្រហែលវាគ្រប់ក្បាលខ្ញុំថ្ងៃលោឲ្យបានកៅពាក់ដេកទៅពេញហើយរៀបវ៉ាលីរៀបអីស្អាតដល់ម៉ោងទាញសវ័យសវ៉ា skin care លាបដេកនឹងដេករកខ្យល់អីទេម៉ោង2ឯនេះងាយទៅម៉ាស់ជាមួយនឹងសេរ៉ូមនេះគឺលាបទៅជួយកាត់បន្ថយការរោលរមាស់លើលើស្បែកដែរអាមុនទូចទូចអីហ្នឹងក៏វាជួយព្យាបាលបាត់ដែរណាតែតួនាទីដែលគេមានប្រសិទ្ធភាពជាងគេហ្នឹងគឺជួយធ្វើឲ្យស្បែកមុខយើងមានសំណើមជួយកាត់បន្ថយការរីករុនរោមធ្វើឲ្យរុនរោមរបស់យើងហ្នឹងរួមមកទូចវិញមុខយើងវាម៉ត់ស្អាតខ្ញុំមើលតែចំមកតែកន្លែងថ្ពាល់ដែលលាបហើយទៅគឺវាចេញពន្លឺរស្មី7ពណ៌មកគឺយើងលាបជាមួយនឹង night cream មុនពេលចូលគេដូចអ្នកនរឃើញចឹងមុខខ្ញុំកម្រឡើងមុនតន់ណាតាមី night cream ហ្នឹងវាជួយព្យាបាលជួយបំពន់រាល់ថ្ងៃយើងអត់ចាំបាច់តតែឈឺអីបើយើងព្យាបាលឯណាយើងព្យាបាលមុននឹងវាឈឺតែឥឡូវវាយនឹងឈឺព្រោះលាបថ្នាំវាមិនទាន់ជាងាយតែពីរមុខហ្នឹងឲ្យដេកទៅមិនដល់5នាទីហងយប់អញ្ចឹងខ្ញុំខ្លាចតលងទេនិយាយត្រង់វាប៊ីសលងមែនម៉ាណាដេកដូចខ្មោចងាប់វែកភ្លឺហ្នឹងនៅគ្រប់ភួយទៅ10ដេកតហើយឆ្ងល់1ម៉ោងរោលឯងឡើង5ជួរលឺមួយតតបងមកដាស់ងើបមកសវេសវាងុចទឹកងុចអីលុបមុខពេលដែលមុខយើងស្អាតហើយយើងលាបអីឆាប់ចូលចឹងណាជាពិសេសលាងមុខជាមួយនឹង Luxury Foam នេះ it the best បដៅលាងមុខហើយអ្វីដែលខ្ញុំព្យាយាមលាបមុនគេនោះគឺក្រែមុខដូចសាក់សពបន្ទាប់មកបានប្រើជាមួយនឹង3មុខនេះដែលជាដំបូងគេនោះគឺយើងបាញ់ជាមួយនឹង Luxury Foam ដើម្បីផ្ទៃមុខយើងវាមានសំណើមភ្លឺវាថ្លាពេលដែលយើងតប់អីទៅវាចូលមុខស្អាតទី1គឺយើងចោលមិនបានទេជាមួយនឹងលេការពីកម្ដៅថ្ងៃលេការពីកម្ដៅថ្ងៃរបស់ Luxury នេះគឺរៀងពិសេសបន្តិចដោយសារតែវាគឺជាប្រភេទ UV essence ដែលវាមានសំណើមនៅក្នុងហ្នឹងណាពេលដែលយើងលាបទៅវាជួយការពីកម្ដៅថ្ងៃបានហើយវាជួយធ្វើឲ្យមុខយើងមានសំណើមពេញមួយថ្ងៃទៀតថ្ងៃនេះសូមមក make up បែប unprofessional ព្រោះងុយដេកនេះគឺជាលទ្ធផលបែបញីចុះញីឡើងប៉ុន្តែចូលមុខស្អាតតមកបិទគូតគេហ្នឹងគឺយើងប្រើជាមួយនឹង BB ហើយពីថាប្រាប់គ្រប់វីដេអូ BB នេះគឺជាប្រភេទម្សៅទម្លាប់ដែលជួយបិទបាំងស្នាមស្លក់ដក់ក្រោមភ្នែកហើយជួយមុខយើងម៉ត់ទៅថូនវាស្មើគ្នាសាច់របស់វាគឺអត់ក្រាស់ទេស្ដើងមែនតើសឹងថា make up ទៅរៀន make up ទៅធ្វើការ make up ទៅវត្តអីគឺអត់លើសតែម្ដងអត់ម្សៅដែលយើងលាបនៅលើមុខមកគឺមុខយើងអត់ហោះទេណាវាស្មើកស្មើដៃស្មើអីហើយចុងក្រោយគេហ្នឹងគឺយើងបាញ់ spray ទៅដើម្បីជួយ make up យើងឲ្យវាជាប់បានយូរមកប៉ុណ្្នឹងឯងចាបើកឡានទៅពេញហើយ bye bye.